ថ្ងៃនេះសូមយើងសិក្សាព្រះបន្ទੂរបស់ព្រះអង្គម្ចាស់ជាមួយគ្នាក្រុមចំណងជើងថាវិញ្ញាបនបត្រទៅឋានសួគ៌យើងសូមប្រាប់រឿងមួយពីសិភើសំឡេងនិងជំនឿដែលបានបោះពំផ្សាយដោយក្រុមហ៊ុន Milky Sade មានស្រីម្នាក់រៀបការរួចក៏មានកូនហើយក៏បានចិញ្ចឹមកូន ក្នុងពេលចុងចឹមកូនគាត់បានមានការប្រួយបារម្ភជាច្រើនពីអនាគតរបស់កូនទៅមុខទៅតើខ្ញុំនឹងចឹមកូនកូនទៅនេះបែបណាទើបបានល្អតើឲ្យខ្ញុំធ្វើម៉េចទើបអាចឈ្នះទុកលំបាកបានហើយដល់ខ្ញុំចាស់ទៅតើខ្ញុំនឹងរស់នៅក្នុងជីវិតបែបណាក្នុងពេលក៏គង់តែប្រួយបារម្ភពីរឿងជាច្រើនគាត់ក៏នឹកឃើញថាបើខ្ញុំមានវិញ្ញាបនបត្រចរានយ៉ាងតើខ្ញុំចាស់ទៅក៏អាចរស់នៅបានដោយគ្មានបញ្ហាដែរដោយគិតដូចនេះ គ pues ban ាត ko ban. ់ក៏យកចិត្តទុកដាក់ដើម្បីទទួលបានវិញ្ញាណបណ្ណបានជាច្រើនប្រភេទនេះហើយជាស្ថានភាពដែលគាត់បានរសនៅមុនពេលចូលព្រះវិហារយើងចាប់ផ្ដើមពីមូលដ្ឋានបំផុតនោះគាត់ក៏ទទួលបានបានបើកបោះវិញ្ញាណបណ្ណបတ်ធ្វើនំប៉័ងបន្ទាប់មកវិញ្ញាណបណ្ណបានអាហារលោកខណ្ឌលិចហើយមានវិញ្ញាណបណ្ណបានខាងអចលនៈទៅរួមនិងវិញ្ញាណបណ្ណបានមើថែក៏មកជាដើមបើសិនជាមានបានឬវិញ្ញាណបណ្ណបានដែលគាត់អាចទទួលបាន ល <laughs> so <laughs> so <laughs> ោកគាត់ក៏ខំប្រឹងសិក្សាហើយក៏ទទួលវិញ្ញាបនបត្រឲ្យតទៅពេលគាត់ទទួលវិញ្ញាបនបត្រមិនឲ្យស្វាមីគាត់ចិត្តតែសោកស្ដាយឲ្យនាយថាពេលស្ឡាប់តើយកវិញ្ញាបនបត្រទៅជាមួយដែរឬអីស្វាមីគាត់នាយធ្ងន់ធ្ងន់បែបនេះដាក់គាត់ថ្ងៃមួយពាកសម្ដីរបស់ស្វាមីគាត់ស្ដាប់ទៅដូចជាខុសពីរាល់ដងបន្តិចដែរពេលគាត់លើកពាកថាពេលស្ឡាប់តើយកទៅជាមួយឬអី ពតជាចម្លែកណាស់គឺពាក្យថាពេលស្លាប់ទៅបានចាក់ដោតនៅក្នុងចិត្តគាត់រៀងរាល់ថ្ងៃដូច្នេះគាត់ក៏គិតដល់រឿងបន្តពីជីវិតនេះតែអញ្ចឹងតើមានវិញ្ញាណបណ្ណបាត់ធានាទៅឋានសួគ៌ទេគាត់មកដល់ពេលនោះគាត់បានទទួលវិញ្ញាណបណ្ណបាត់ជាច្រើនមកហើយដល់មានកម្មិតថាគាត់នៅបានរស់នៅក្នុងជីវិតល្អប្រសើរជាងតើវិញ្ញាណបណ្ណបាត់ឋានសួគ៌មានដែរឬទេ បាទ <alden> មានម be so, ែននោះចុះបាទខ្ញុំមិនបានទទួលបានវិញ្ញាណបណ្ដាប់នោះទេតើខ្ញុំអាចទៅທາງសួរបានឬអត់ពេលបានលឺពាក្យថាពេលស្លាប់ទៅដកជាប់ក្នុងចិត្តហើយគាត់ក៏ឆ្ងល់ថាមានវិញ្ញាណបណ្ដាប់ឋានសួរได้ឬយ៉ាងណាដោយសារមានចម្ងល់នេះហើយគាត់ក៏បានជួបនិងសមាជិកយើងហើយក៏បានឃើញថាវិញ្ញាណបណ្ដាប់ឋានសួរគឺត្រូវមានមែន ក្នុងពេលរសនៅផែនដីនេះគឺមានវិញ្ញាបនប័ត្រផ្សេងជាច្រើនប្រភេទដែលយើងត្រូវការដើម្បីយល់ហើយដើម្បីទៅឋានសុវញនោះក៏មានវិញ្ញាបនប័ត្រដែរឬក៏អត់អ្នករាល់គ្នាគឺច្បាស់ជាមានប៉ុន្តែនៅបីទទួលវិញ្ញាបនប័ត្រនេះគឺมันមានអ្វីឲ្យពិបាកទេនៅលោកីយ៍នេះគេប្រគប់រចែងគ្នាដើម្បីទទួលបានវិញ្ញាបនប័ត្រប៉ុន្តែវិញ្ញាបនប័ត្រចូលទៅឋានសុវញ គ so, right? bueno, េមិនព្រមធ្វើអអ្វីសោះទោះវាងាយស្រួលខ្លាំងក៏ដោយសូមមើលមថាយជំពុ7ជាមួយគ្នាហើយសូមមើលថាអអ្វីទៅជាវិញ្ញាបនប័ត្រឋានស៊ូសូមមើលជំពុ7ខ21មិនមែនអស់អ្នកណាដែលក្រាន់តានយមកជុំថាអរប្រោអម្ចាស់អរប្រោអម្ចាស់អើយដែលនិន្ទោទៅក្នុងនគរឋានស៊ូនោះទេគឺជាអស់អ្នកដែលធ្វើតាមព្រះហរិទ្ធិនៃព្រះវរវេទាដែលគង់នៅឋានស៊ូវិញទេតា ន uh, េ so, tais, oh, dao, Sultan, ះហើយជាវិញ្ញាបនបត្រទៅឋានសួគ៌ការធ្វើតាមព្រះហរិទ្ធិព្រះវបិតាដោយសារតែព្រះកម្ពីថាអស់អ្នកដែលធ្វើតាមព្រះហរិទ្ធិព្រះនឹងបានចូលទៅនគរឋានសួគ៌ដូច្នេះប្រសិនបើយើងបានស្គាល់ព្រះហរិទ្ធិព្រះវបិតាហើយធ្វើតាមនោះយើងនឹងបានទទួលវិញ្ញាបនបត្រចូលទៅឋានសួគ៌ហើយព្រះបានប្រោសឲ្យយើងជឿថាមានឋានសួគ៌ ហើយមានឋានៈហើយមានជីវិតបន្តពីពិភពនេះដូច្នេះហើយបានជាព្រះកម្ពីសង្កត់ធ្ងន់លើសេចក្តីជំនឿព្រះកម្ពីដើម66កันមានចែងទុព្ភាថាសេចក្តីជំនឿជាចរន្តកលាញមែនទេយើងត្រូវតែជឿយើងបានជឿលើពិភពដែលមើលឃើញហើយប៉ុន្តែយើងក៏ត្រូវតែមានសេចក្តីជំនឿពេញលឹង លើនគរឋានសួគ៌ដែលមើលមិនឃើញផងដែរនោះយើងច្បាស់ជាទទួលបានវិញ្ញាបនបត្រទៅឋានសួគ៌ជាមិនខានព្រះបានដាស់តឿនយើងពីរឿងនេះសុមរហេបរិចំពោះ11ខ១រីឯសេចក្តីជំនឿនោះគឺជាចិត្តដែលដឹងជាក់ថានឹងបានដោយសង្ឃឹមជាសមគាល់ពីការដែលមើលមិនឃើញព្រះទ្រង់បានធ្វើបន្តលពីមនុស្សចាស់បុរាណដែលព្រោះគេមានសេចក្តីជំនឿនោះឯង តួព្រះទ្រង់បានធ្វើឲ្យមនុស្សជាច្រើនបានស្គាល់ផ្លូវទៅនគរឋានសួគ៌ក៏ដោយហើយតួបានទ្រង់បានស្នើសុំឲ្យគេដាស់ផ្លូវនោះក៏ដោយក៏គេមិនព្រមធ្វើតាមប្រ하តីរបស់ព្រះសោះនេះគឺដោយសារតែគេមិនជឿលើវត្តមានរបស់ព្រះហើយក៏មិនជឿពីរឿងឋានសួគ៌ឋានរੂគនិងពិភពក្រៅដូច្នេះនៅក្នុងហេព្រើរចំពុះ11ខ១មានចែងទុកថារីអេសាកេដេជំនឿ នោះគឺជាចិត្តដែលដឹងជាក់ថានឹងបានដោយសង្ឃឹមចំពោះការចែកទុកនេះក្នុងព្រះកម្ពីវាសាខ្មែរបច្ចុប្បន្នមានសសេះថាជំនឿគួរឲ្យយើងមានអវ័យដែលយើងសង្ឃឹមថានឹងបានហើយធ្វើឲ្យស្គាល់ជាក់ច្បាស់នៅអវ័យអវ័យដែលយើងមើលពុំឃើញទោះមើលមិនឃើញមិនមែនប៉ុន្តែសេចក្តីគ្រប់យ៉ាងដែលមាននៅក្នុងព្រះកម្ពីគឺសុទ្ធតែជាការប៉ិន ការដែលបានស្គាល់ការពិតនេះនោះហើយជាសេចក្តីជំនឿដូចនេះអ្នកដែលមិនមានសេចក្តីជំនឿគេមិនដែលធ្វើអ្វីដែលគបដល់ប្រហើរតៃព្រះឡាយមែនទេសូមមើលបន្តខ6តាមមិនអត់មានសេចក្តីជំនឿទេនោះមិនអាចនឹងគបដល់ប្រហើរតៃព្រះបានឡើយបើអ្នកណាដែលជឿតើឯព្រះ នូត្ររដែលជឿថាមានព្រះមែនហើយថាទ្រង់ប្រទៀនរង្វាន់ដកអះអ្នកដែលស្វាយរកទ្រង់ទោះមើលមិនឃើញក៏ដោយអ្នកណាដែលជឿគ្រប់ទាំងព្រះបន្ទូលដែលព្រះប្រទៀននោះហើយជាអ្នកមានចិត្តដែលមានសេចក្តីជំនឿនោះគេក៏ជឿថាព្រះបន្ទូលរបស់ព្រះគឺជាការពិតហើយច្បាស់ជាបំពេញយ៉ាងពិតប្រកប ក្នុងចំណោមអ្នកទាំងនោះមានដូចជា نو អេក្នុងខ7ហើយក្នុងខ8មានអប្រាហាំសារាម៉ូសេអ៊ីសាយ៉ាកុបនិងយ៉ូសែបក្រុមគ្នាដែលបានលេចឡើងនៅក្នុងហេព្រើរចម្ពោះ11នេះដែលមានឈ្មោះថាជំពូកនៃសេចក្តីជំនឿគឺសុទ្ធតែបានដឹងបានមានអារម្មណ៍ហើយក៏យល់ព្រមបន្តូលព្រះដោយភាពជឿជាក់ទោះពួកគេមើលមិនឃើញក៏ដោយពួកអ្នកដែលមានសេចក្តីជំនឿទាំងនេះ ជាហៅថាពួកអាយកោនៃសេចក្តីជំនឿមិនមែនទេសូមមើលខ7ដោយសារសេចក្តីជំនឿនោះព្រះបានមានព្រះបន្ទូលពញ្ញូលោកនោះអេពីការដែលមើលមិនតាន់ឃើញនៅឡើយហើយដោយលោកមានសេចក្តីកាល់ខ្លាចបានជាលោកធ្វើទុគមួយយ៉ាងធំសម្រាប់នឹងជួយសង្គ្រោះដល់ពួកគ្រួសាររបស់លោកហើយលោកបានកាត់ទូកល្កៃដោយការនោះក៏ទទួលជាអ្នកគោរពសេចក្តីសុចរិតដែលត្រូវខាងសេចក្តីជំនឿទុកជាមរតកដែរនោះអេឈ្មោះនេះអ្នករាល់គ្នាសុទ្ធតែបានស្គាល់ច្បាស់ហើយ នៅមុនពេលព្រះចនងជំរះលោកីយ៍ដោយទឹកគាត់បានបំពេញទួនាទីយ៉ាងធំក្នុងការជួយសង្គ្រោះទាំងគ្រួសារគាត់និងសត្វទាំងអស់ដោយធ្វើទុក្ខធម៌គាត់គឺជាបកគលនៃសេចក្តីជំនឿមែនទេ?នៅចំនួននោះព្រះបានបង្គាប់អណោអេរៀបចំទុក្ខធម៌មួយថ្ងៃនេះយើងក៏លើយ៉ាងនិយាយថាគាត់បានធ្វើទុក្ខធម៌តាមដែលព្រះបង្គាប់ដល់ទៅគឺវាពិតជាងាយទេ ប៉ុន្តែតាមពិតដើម្បីធ្វើទុកធុំនេះគឺត្រូវការចំណាយពេលយូរខ្លាំងណាស់ហើយគាត់ក៏ត្រូវចំណាយទាំងកម្លាំងចំណាយទាំងសម្ភារៈក្នុងការខំប្រឹងប្រែងយ៉ាងធំធេងដើម្បីធ្វើទុកក្នុងบ้านអ្នកប្រាជ្ញមួយចំនួនបានបានស្មានថាយ៉ាងហោចណាស់ក៏ចំណាយពេល40ឆ្នាំដែរហើយក៏មានអ្នកប្រាជ្ញផ្សេងទៀតថាវាចំណាយពេលប្រហែលជា120ឆ្នាំ បាទទោះថាគាត់បានធ្វើការរាល់ថ្ងៃក៏ដោយក៏វាត្រូវចំណាយពេលយូរដែរទំរំតែធ្វើរួញដើម្បីធ្វើទូកធំមួយនេះតើត្រូវចំណាយពេលប៉ុន្មាននឹងការខំប្រឹងប៉ុណ្ណាយើងគួរតែយករឿងនេះឲ្យបានច្បាស់មួយអញ្ចឹងឬហើយលឺពីនេះគាត់ណែនាំថាផ្សេងផ្សេងទៀតចូលទៅក្នុងទូកធំមានតាំងពីសត្វសេះសត្វគោនិងខ្លាផងកិច្ចការនេះច្បាស់ជាពិបាកខ្លាំងណាស់ហើយ អញ្ចឹងតោណូអេអាចធ្វើកិច្ចការដ៏លំបាកបែបនេះបានយ៉ាងដូចមិនដឹងទោះបីជាណូអេមិនធ្លាប់ជួបរឿងនេះសោះក៏គាត់អាចស្ដាប់បង្គាប់ព្រះបន្ទូលព្រះបានគឺដោយសារតែគាត់បានជឿថាគ្រប់យ៉ាងនឹងបានបំពេញតាមដែលព្រះមានបន្ទូលបាទសិនជាណូអេមិនមានជំនឿលើព្រះបន្ទូលដែលព្រះបានប្រទានក្នុងគ្មានមូលហេតុអ្វីហើយគាត់ចំណាយជីវិតទៅធ្វើអញ្ចឹងទេមែនទេ ដោយសារតែគាត់ជាទៅគាត់អាចធ្វើកិច្ចការបែបនេះបានថ្ងៃនេះតាមរយៈព្រះបន្ទូលក្រមចំណងជើងថាវិញ្ញាបនបត្រទៅឋានសួគ៌ពួកយើងក៏ត្រូវតែជឿគ្រប់ទាំងព្រះបន្ទូលរបស់ព្រះហើយដូចជានោះឯងដែរដូច្នេះហើយហេព្រើរជំពូក11ខ6បានសង្កត់ធ្ងន់ថាបើអត់មានសេចក្តីជំនឿនោះមិនអាចនឹងគបដដល់ព្រះハរតីព្រះបានឡើយ យ <mile> ើងត្រូវតែមានសេចក្តីជំនឿហើយបានធ្វើគ្រប់ការទៅនេះបានគឺថាយើងអាចទទួលបានវិញ្ញាបនបត្រទៅឋានសួគ៌យើងបានរក្សាថ្ងៃជួយសម្រៈយ៉ាងខ្លះខ្លាញ់ហើយរក្សាបញ្ញត្តិរបស់ព្រះយ៉ាងខ្លះខ្លាញ់ក៏បានចំណាយពេលដើម្បីជួយសង្គ្រោះប្រលឹងយ៉ាងខ្លះខ្លាញ់ដែរតន្ទឹមគ្នានេះមនុស្សលោកីគេកំពុងតែខំប្រឹងដើមបានអអ្វីមួយដែលនឹងត្រូវបាត់បង់វិញពីព្រោះថាគេមិនបានជឿលឺនគរឋានសួគ៌ ដោយសារតែសមាជិកស៊ីយូនជាលើកនគរឋានសូទឹកមុខទីនេះមិនមែនទេគឺដូចនេះហើយបានជានៅអេបានជំនាញទាំងពេលវេលានៅទ្រង់សម្បត្តិយ៉ាងច្រើនទៅលើការធ្វើទុកធំនៅរយៈពេលប្រហែលជា40ឆ្នាំទៅ120ឆ្នាំធ្វើទុកធំកិច្ចការនេះមិនមែនងាយទេទុកធំរបស់នៅអេដែលមានចែងទុកនៅក្នុងព្រះគម្ពីរនៅចំនួននោះតាមនៅអាណានមានទុកធំដូចនោះទេគឺមិនធ្លាប់មានទាល់តែសោះ ទួយយ៉ានីក្ដីកូណូអេបានជឿហើយធ្វើតាមដោយតែព្រះបានបង្គំ។ណូអេបានធ្វើទុកធំនៅក្នុងចំនួនដែលមិនអាចនឹកសម័យចេញថានឹងមានភ្លៀងធ្លាក់មកពីលើមេឃ។គ្មានការជឿជាក់នោះមិនអាចធ្វើកិច្ចការនោះបានទេមិនអញ្ចឹងឬ?ដោយសារតែគាត់មានសេចក្ដីជំនឿទៅគាត់អាចធ្វើរឿងទាំងអស់នោះបានព្រះគម្ពីរបានចែងទុកដូច្នេះហើយ។អ្នករាល់គ្នាថ្ងៃនេះយើងត្រូវតែជឿជាក់យ៉ាងប្រកបថា ព្រះគម្ពីរគឺជាព្រះបន្ទូលរបស់ព្រះហើយយើងក៏ត្រូវជឿផងដែរថាអ្វីអ្វីដែលត្រូវនឹងការកាត់ឡាងគឺច្បាស់ជាការកាត់ឡាងយ៉ាងប្រកបនៅពេលកំណត់ដែលព្រះទ្រង់បានកំណត់ថាឲ្យយើងត្រូវកាត់ឡាងដូច្នេះហើយយើងត្រូវតែស្ដាប់បង្គំតាមគ្រប់ទាំងសេចក្តីបង្រៀនដែលមានចែងទុកក្នុងព្រះគម្ពីរព្រះគម្ពីរបានបង្រៀនយើងថា យើងត្រូវតែខំប្រឹងដើម្បីត ту ស្សក្ដីសង្គ្រោះនិងសង្គ្រោះពិភពលោកផងដែរយើងទាំងអស់គ្នាត្រូវតែជឿលើព្រះបន្ទូលនេះមែនទេហើយក៏ត្រូវតែជឿយ៉ាងប្រកបលើព្រះវរបិតានិងព្រះមាតាដែលបានយឺមកក្នុងសាច់ឈាមតាមរយៈព្រះគម្ពីរដើម្បីឲ្យមនុស្សទាំងអស់នៅចំនួនຈុងក្រោយនេះបានត ту ស្សសង្គ្រោះតាមពួកគេត្រូវតែទៅណាព្រះវិញ្ញាណនឹងប្រពន្ធថ្មងថ្មីពោថាអញ្ជើញមកព្រះគម្ពីរបានបង្រៀនយើងថា មនុស្សទាំងអស់ត្រូវតែឆ្លើយតបនឹងការអញ្ជើញនេះគឺអ្នកដែលមានវិញ្ញាណបណ្ដាបាត់ទៅឋានសួគ៌ព្រះគម្ពីរបាននិយាយដូចនេះមែនទេក្នុងពេលនៅអេកំពុងធ្វើទូកធំមានមនុស្សជាច្រើនបានរិះគុណហើយសាចំអកឲ្យគាត់ប៉ុន្តែតើគាត់បានតបវិញឲ្យដូចម្ដេចទៅបីជានៅក្នុងការរំខានការរៀបរៀងនិងការរិះគុណពីមនុស្សជាច្រើននៅជុំវិញក៏ដែរ ក៏គាត់នៅតែខ្លាຫານហើយមិនចុះញោមសោះ head away ពីព្រោះគាត់បានជឿគៀមលក្ខន្ធាអ្វីដែលព្រះមានបន្ទូលច្បាស់ជាកាត់ឡាងដូច្នេះហើយទើបヘ બਰੇ រចម្ពុះ10មានចែងទុកថាអ្នកដែលមានសេចក្តីជំនឿមិនត្រូវបបង់ចោលសេចក្តីខ្លាຫານរបស់ខ្លួនឡើយគឺថាយឿនត្រូវតែធ្វើកិច្ចការដោយមានសេចក្តីខ្លាຫານនិងជំនឿមុតមមចេញព្រោះថាវាច្បាស់ជាសម្រេចដោយព្រះមានបន្ទូល សៀវភ <sality> ៅហេព្រើរចំពុក10ខ35ដូច្នេះកំឲ្យបោះបង់ចោលសេចក្តីខ្លាហានរបស់អ្នករាល់គ្នាដែលមានរវាន់ជាធំនោះឡើយត្បិតអ្នករាល់គ្នាត្រូវការនូវសេចក្តីអត់ធ្មត់ដើម្បីបានទទួលសេចក្តីដែលបានសន្យាដោយធ្វើតាមប្រហើរតីព្រះ ពេលព្រោះនៅតែបន្តិចទៀតនោះព្រះអង្គដែលត្រូវយាងមកទ្រង់នឹងយាងមកមែនឥតបង្អង់ឡើយតែពួកមនុស្សចិត្តរិតនឹងរស់នៅដែលអាងសេចក្តីជំនឿបានអ្នកណាថយទៅវិញនោះចិត្តអញគ្មានសេចក្តីអំណរចំពោះអ្នកនោះទេយើងត្រូវតែមានសេចក្តីជំនឿដោយមានចែងទុកនៅក្នុងហេព្រើរជំពូក11សេចក្តីជំនឿគឺជាលើអ្វីដែលមើលមិនឃើញហើយជាថានឹងបានคล้ายជាការពិតនោះអ្នកណាថយទៅវិញនោះចិត្តអញគ្មានសេចក្តីអំណរចំពោះអ្នកនោះទេ តែយើងរកគ្នាមិនមែនជាពួកអ្នកដែលថយទៅវិញឲ្យត្រូវវានេះនោះឡើយគឺជាពួកអ្នកដែលមានសក្តីជំនឿសម្រាប់ឲ្យប្រឡឹងបានសង្គ្រោះវិញនេះមានន័យថាយើងត្រូវតែមានសក្តីជំនឿឲ្យបានទទួលវិញ្ញាបនបត្រថាបានសង្គ្រោះជួយទៅនគរឋានសុខមែនទេដូច្នេះហើយអ្នកដែលមានសក្តីជំនឿមិនត្រូវបោះបង់ចោលសក្តីខ្លាហានរបស់ខ្លួនឡើយព្រោះថាវានឹងខ្ល้ายជាការប៉ះ ព្រះគម្ពីរបូរៀនយើងថាកុំឲ្យបោះបង់ចោលសេចក្តីក្លាហានសូមបន្តទៅខ22នូតរឲ្យយើងចូលទៅចិត្តគឺចូលទៅចិត្តព្រះតែមានចិត្តស្មោះត្រង់និងចិត្តដឹងព្រឹកប្រកបហើយសេចក្តីជំនឿព្រមទាំងមានចិត្តប្រោះញាជាស្អាតរੂចពីបញ្ញាចិត្តដែលសៅមងផងហើយបានលាងរូកាយនិងទឹកដ៏ស្អាតដែរថ្ងៃនេះតាមរយៈព្រះគម្ពីរយើងកំពុងរៀនថាធ្វើដោយមដេច ទើបយើងអាចទទួលវិញ្ញាបនបត្រទៅឋានសួរបានព្រះកម្ពីថាចូលធ្វើតាមគ្រប់ទាំងព្រះបន្ទូលដែលព្រះបានបង្កប់ចុះនេះហើយជាសេចក្តីបញ្ចោះកុំអោយបន្ថែមអអ្វីចូលលើព្រះបន្ទូលក្នុងព្រះកម្ពីក៏កុំអោយដកអអ្វីចេញពីព្រះបន្ទូលក្នុងព្រះកម្ពីឡើយគ្រប់យ៉ាងនៅបានសម្រេចដូចជាបានចែកតុដូច្នេះចូលអោយមានសេចក្តីជំនឿនិងសេចក្តីខ្លះហានឡើយព្រះកម្ពីបានបម្រៀនយើងបែបនេះនៅចំនួននៅអេក៏មានការរំខាន នៅជ -um ំនន់ព្រះវិញ្ញាណដែរក៏មានដែរមនុស្សជាច្រើនបានរំខានហើយរិះគន់ដល់អស់អ្នកដែលមានជំនឿលើព្រះយេស៊ូថាហើយអ្វីបានជឿលើព្រះយេស៊ូជាជាងឈើមកពីស្រុកណាសារ៉េតដូចនេះប៉ុន្តែតើទៅពួកបរិសុទ្ធព្រះវិញ្ញាណបានឆ្លើយតបវិញយ៉ាងដូចម្ដេចគឺពួកគេបានបានបោះបង់ចោលសេចក្តីខ្លះហັນសោះពួកគេបានជឿដោយគ្មានលក្ខខណ្ឌថាព្រះយេស៊ូគឺជាព្រះដ៏ជាអ្នកបង្ការហើយបានបង្ការផ្ទៃមេឃផែនដីនិងរបស់សពសារពើចុះនៅជំនន់ព្រះវិញ្ញាណបរិសុទ្ធនេះវិញ ទាំងព្រះយេហូវ៉ាព្រះយេស៊ូវនិងព្រះនាមថ្មីព្រះអັນសង្ឃុំតਾយាដូចម្តេចទ្រង់គឺជាព្រះតែមួយដូចគ្នាមែនទេទ្រង់បានជាមកដោយមានព្រះនាមខុសគ្នាទៅតាមចំនួនមែនតែទ្រង់គឺជាព្រះតែមួយដូចគ្នាអញ្ចឹងនៅចំនួននេះដើម្បីឲ្យពួកអ្នកដែលមានជំនឿលើព្រះគ្រីស្ទអັນសង្ឃុំដែលបានជាមកផែនដីដែលនៅព្រះនាមថ្មីហើយជឿលើព្រះវិញ្ញាណនឹងប្រពន្ធថ្មងថ្មីបានតឡប់ទៅឋានសុគតិដ៏អស្ចារ្យ ព right? ្រះរាជាទ្រង់បង្ការវិញ្ញាបនបត្រទៅឋានសួគ៌ហើយជាបន្តសូមយើងសិក្សាថាធ្វើដោយម្ដេចទើបយើងអាចទទួលវិញ្ញាបនបត្រទៅឋានសួគ៌បានសូមមើលភីលីបជំពូក3ជំពូក3ខ20ហើយយើងរាល់គ្នាយើងជាសាសឋានសួគ៌វិញក៏ចុងគំនិតសញ្ជាតិជាសាសឋានសួគ៌មានន័យថាបានទទួលវិញ្ញាបនបត្រឋានសួគ៌ហើយមែនទេ Philip តាណណាបានផ្ញើសម្បុតដល់ពួកជននុមនៅក្រុង Philip គឺសាវកពលក៏នៅចាំប្រអងម្ចាស់យេស៊ូគ្រីស្ទជាប្រអងសង្គ្រោះទ្រុងយាមមកពិឋាននោះឯងដែលទ្រុងបានបំផ្លាស់បំប្រែរូបការជៀបថោករបស់យើងឲ្យទៅឡប់ដោយជារូបอาดាមរបស់ទ្រុងតាមដែលប្រជេស្តាទ្រុងពួកកានៅបញ្ចុះបញ្ចោគ្រប់យ៉ាងនៅក្រោមអំណាចទ្រុងផងជាសាឋានស៊ូគឺនៅនគរឋានស៊ូមានន័យថា បានទទួលវិញ្ញាបនបត្រឋានសູ່ហើយក្រតតាមនេះយើងមិនថានៅត្រង់នេះសំដៅលើអ្នកណាតើពួកគេធ្វើដូចមួយដេចបានជអាចទទួលបានវិញ្ញាបនបត្រឋានសู่ដូចនេះគ្រូវិញ្ញាបនបត្រទាំងអស់សុទ្ធតែមានគុណសមបត្តិខុសខខនេះដើម្បីទទួលបានវិញ្ញាបនបត្រធ្វើនំប៉័ងនោះเตรียมទីឲ្យរៀនពីរបៀបធ្វើសិន ក៏អានិមឬករៀនពីចំណីដាសរោឌៀងសាឌៀងគ្នានោះទៅដើម្បីទទួលបានវិញ្ញាបនបត្រធ្វើอาหารលោកខានលិចនោះក៏មានគុណសម្បត្តិនឹងការទៀមទាត់ដែលគេត្រូវការដែរនៅក្នុងនិទាយើងរាល់គ្នាជាស្ថានសູ່វិញសវៈពលបានរៀបរាប់ពីខ្លួនឯងទុកដូចជាអ្នកដែលបានទទួលវិញ្ញាបនបត្រឋានសູ່រួចហើយតើពុអ្នកដែលបានត្រូវរៀបរាប់ថាយើងនៅត្រង់នេះត្រូវមានគុណសម្បត្តិអ្វីខ្លះ តើតើនៅរឿងនេះយើងត្រូវតែសិក្សាអំពីសាវៈពលតែម្ដងគូរិនថូសទី1ចំពុ11ខ23តើអ្នកណាជាអ្នកចែកទុករិនថូសទី1នេះគឺសាវៈពលត្បិតអាចសេចក្តីដែលខ្ញុំបានបង្រៀនដល់អ្នករាល់គ្នានោះខ្ញុំបានទទួលពីអ្នកណា ពីព្រះម្ចាស់មកគឺថានៅពេលយប់ដែលព្រះអម្ចាស់យេស៊ូជ្រើសគេបញ្ជូននៅត្រង់បានយកនំប៉័ងលុះត្រង់បានអរប្រគល់រួចហើយក៏កាច់នំប៉័ងដោយមានព្រះបន្ទូលថាចូលយកពិសាចុះនេះជារូកាយខ្ញុំដែលត្រូវកាច់សម្រាប់អ្នករាល់គ្នាចូលធ្វើកិច្ចនេះទុកជាសក្តីរំលឹកពីខ្ញុំចុះលុះក្រោយដែលបានបោរពុទ្ធរួចហើយនៅត្រង់ក៏យកពេញបែបដូចចណោះដែរដោយព្រះបន្ទូលថាពេលនេះជាសញ្ញាថ្មីដែលនៅឈៀមខ្ញុំចូលធ្វើដូចនេះរាល់វិលានៈដែលផັບទុកជាសក្តីរំលឹកដល់ខ្ញុំ។សព្វៈពលថាយើងរាល់គ្នាជាស្ថានសູ່ គឺថាអ្នកដែលជាស្ថានសູ່ហើយមានវិញ្ញាណបណិបត្តិទៅស្ថានសູ່នោះគឺនៅក្នុងសក្តិពុតនៃសញ្ញាថ្មីសពថ្ងៃនេះនៅលើពិភពលោកមានប្រភពវិហារច្រើនរាប់មិនអស់តើគ្រប់ប្រភពវិហារទាំងអស់សុទ្ធតែមានសក្តិពុតនៃសញ្ញាថ្មីទេសំនួរនេះយើងត្រូវតែរកឲ្យឃើញចម្លើយសូមមើលករន្តធោះទី2ចំពុះ3ចំពុះ3ខ6 ដែលទ vale ្រង so no like so ់បានប្រោះឲ្យយើងខ្ញុំអាចនឹងធ្វើជាអ្នកបំរើនៃសញ្ញាថ្មីបានមិនមែនតាមតើនៃពាក្យប៉ុណ្ណោះទេគឺតាមព្រះវិញ្ញាណវិញត្បិតនៃពាក្យនោះធ្វើឲ្យស្លាប់តែព្រះវិញ្ញាណទ្រង់ប្រទានឲ្យមានជីវិតវិញនៅ trong នេះថាទ្រង់បានប្រោះឲ្យយើងខ្ញុំបានធ្វើជាអ្វីព្រះគម្ពីរបានរៀបរាប់ថាព្រះទ្រង់ចង់ឲ្យរាជរបស់ទ្រង់ទាំងអស់នៅภายនៃនេះខ្លះជាអ្នកបំរើនៃសញ្ញាថ្មី ស so, so, yeah. ាវកប៉ុលបានបញ្យលពីស្ថានភាពដែលព្រះយេស៊ូវបានប្រកាសសញ្ញាថ្មីនៅក្នុងកូរិនថោទី1ចំពោះ11ហើយគាត់ក៏បានបង្រៀនថាគាត់ក៏នៅក្នុងសេចក្តីពិតនៃសញ្ញាថ្មីដែរសុំលខ6ដែលទ្រង់បានប្រោសឲ្យយើងខ្ញុំអាចនឹងធ្វើជាអ្នកបម្រើនៃសញ្ញាថ្មីបានមិនមែនតាមតែនៃពីកប៉ុណ្ណោះទេគឺតាមព្រះវិញ្ញាណវិញបត់នៃពីកនោះធ្វើឲ្យស្លាប់តែព្រះវិញ្ញាណទ្រង់ប្រទានឲ្យមានជីវិតវិញ គាត់បានសង្កត់ធ្ងន់ម្ដងទៀតចំពោះសញ្ញាថ្មីចា៎គ្រឹះតសញ្ញាថ្មីពើជិះខ្លាចជាវិញ្ញាបនបត្រដែលឲ្យយើងបានទៅនគរឋានសួគ៌ដ៏អស្ចារ្យពុតមេរីទេសូមមើលលូកាចំពុះ22ខ7 អាចឆៃបុនអំបអអនបាយក៏មកដល់គឺជាថ្ងៃដែលគេត្រូវសំឡាប់កូនឈាមធ្វើបុនរំឡងនយទรงចាត់បិទរុសនឹងយូហានអោយទៅដោយព្រះបន្ទូថាចូលទៅរៀបចំបុនរំឡងសម្រាប់យូរស់គ្នាបរិភពសុបបន្តទៅខ14លុះដល់ពេលហើយទ្រងកគងនៅຕົកជាមួយនឹងពួកសាវកទ្រងមានព្រះបន្ទូថាមុនដែលខ្ញុំរងទូលំបានខ្ញុំបានចង់ទូទូទៀនបុនរំឡងនេះជាមួយនឹងអ្នករស់គ្នាយ៉ាងអស់ពីចិត្ត ហើយសូមមើលស្ថានភាពដែលព្រះយេស៊ូវប្រកាសសញ្ញាថ្មីតាមរយៈប៉ុនរំលងខ19រួចទ្រុងក៏យកនំប៉័ងមកអរប្រគុណហើយកាច់ប្រទានទៅគេដោយព្រះបន្ទូលថានេះហើយជារូបកាយខ្ញុំតែបាំប្រទានមកសម្រាប់អ្នករាល់គ្នាចូលធ្វើប៉ុននេះដើម្បីរំលឹកពីខ្ញុំចោះតព្រះយេស៊ូវបាំបង្គាប់យ៉ាងច្បាស់ពីអ្វីចូលធ្វើប៉ុននេះខ20 ក្រោះដ no ល់បានបរិភពហើយនោះទ្រង់យុពេមកធ្វើបាបដូចណោ Indexate, no ះដែរដោយព -right> ្រះបន្ទូលថាពេលនេះជាសញ្ញាថ្មីដែលតាំងដែលនៅជាមខ្ញុំគឺជាជាមដែលត្រូវជ្រូចចែងសម្រាប់អ្នករាល់គ្នាព្រះយេស៊ូវបានបង្រៀនថានំប៉ាងបំរំលងជារੂកกายទ្រង់ហើយទ្រង់បានយកស្រាទំពាំងបាយជូរនៃបំរំលងមកដោយមានបន្ទូលថានេះជាសញ្ញាថ្មីដែលតាំងដែលនៅជាមរបស់ទ្រង់តាំងសម្រាប់អ្នកណា ទ្រង់ម so, ានបន្ទូលថាដែលបានជ្រូចច that ែងសម្រាប so ់អ so ្នករាល់គ្នាព្រះយេស៊ូវបានទទួលស្គាល់ថានំប៉ាងនិងស្រាទំពាំងបាយជូរនៃប៉ុនរំឡងគឺមានអត្តន័យជាសាច់និងឈាមរបស់ទ្រង់ទ្រង់បានឲ្យយើងយល់ដូចថាអ្នកដែលចង់ចូលទៅនគរឋានសុខនោះត្រូវតើនៅក្នុងសញ្ញាថ្មីនេះហេព្រើរចំពោះ9ខ15ដល់ហេតុនោះបានជាទ្រង់ តាមសម្ដានលើអ្នកណាគឺប្រយេសုតាទ្រងជាអ្នកកណ្ដាលនៃអវ័យជាអ្នកកណ្ដាលនៃសញ្ញាថ្មីដើម្បីឲ្យពួកអ្នកដែលទ្រងហៅបានទទួលសេចក្ដីសញ្ញាទុកជាមរតកដល់នៅអខការជំនិចដោយទ្រងសឹកគុណប្រជាជនប្រោះលោះគេឲ្យរួចពីការរំលងដែលគេប្រព្រឹត្តពីការនៅក្រោមសញ្ញាចាស់នៅឡើយនៅត្រូវនេះមរតកដល់នៅអខការជំនិចតាមមាននៃអវ័យគឺនគរឋានសួគ៌ តើត្រូវឲ្យយើងទទួលសេចក្តីសន្យាមរតកឋានសួរតាមរយៈអវ័យគឺតាមរយៈសញ្ញាថ្មីអញ្ចឹងនេះមានន័យថាគ្មានសញ្ញាថ្មីតើយើងអាចចូលទៅឋានសួរដោយអខកបានឬក៏មិនបានទូជានេះក្ដីក៏ប្រវិហារជាច្រើននៅសប្តាហ៍ថ្ងៃនេះมันមានសញ្ញាថ្មីសោះពួកគេគ្មានបនរំលងពួកគេគ្មានសាច់និងឈាមរបស់ព្រះយេស៊ូតាមរយៈបនរំលងទេសូមមើលយូហានចுពុក្រ6ខ53 នៅព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាប្រកបមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកតថាបបានអ្នករាល់គ្នាមិនពិសាស្អាតហើយមិនផឹកឈាមរបស់គោមនុស្សនោះអ្នករាល់គ្នាគ្មានជីវិតនៅក្នុងខ្លួនទេព្រះយេស៊ូវបានពញុលពីអ្នកដែលមានជីវិតនិងអ្នកដែលគ្មានជីវិតដោយសម្ដែងលើការបរិភោគស្អាតហើយនឹងឈាមរបស់ទ្រង់សុម៉ូខោ54អ្នកណាដែលបរិភោគស្អាតនឹងឈាមរបស់ខ្ញុំ នោះមានអ្វីនោះមានជីវិតដល់នៅអស់កោចេញហ่าខ្ញុំនៅអស់អ្នកនោះរសឡើងវិញនៅថ្ងៃជុំបំផុតពីព្រោះសាច់ខ្ញុំជាអាហារប៉ិតហើយឈាមខ្ញុំក៏ជាគ្រឿងផឹកប៉ិតប្រកបអ្នកណាដែលបរិភពសាច់នឹងឈាមរបស់ខ្ញុំនោះនៅក្នុងខ្ញុំហើយខ្ញុំក៏នៅក្នុងអ្នកនោះដែរអ្នកណាដែលបរិភពខ្ញុំអ្នកនោះនឹងរសដោយសារខ្ញុំដោយជាព្រះវৈតារដ៏មានប្រាជ្ញានោះទ្រង់បានចាត់ឲ្យខ្ញុំមកហើយខ្ញុំក៏រសនៅដោយសារទ្រង់ដែរ ត្រង់ថាអ្នកណាដែលបរិភោគសាច់និងឈាមរបស់ខ្ញុំនោះមានជីវិតដល់នៅអាកោចិនិច្ចមានជីវិតដល់នៅអាកោចិនិច្ចតើនេះមានន័យថាអាចទៅឋានសុគបានឬក៏មិនបាន?ហើយអ្វីបានជារឿងនេះតើតើនឹងការចូលទៅឋានសុគបានឬក៏មិនបានដូច្នេះ?សូមមើលចំណ lain នោះនៅក្នុងវិវរណៈចម្ពុះ21ចម្ពុះ21ខ1ឬខ្ញុំເຄີຍផ្ទៃไม้ថ្មីនិងផែនដីថ្មី ហេ ਹਨ លកសេត <slowly> <t> ាប <by default> yeah. ់ទៅ៣ថ្មនឹងផាន៣ថ្មសំដៅលើកលៃណាគឺឋានសូឬខ្ញុំເຄີ й ផ្ទៃ៣ថ្មនឹងផាន៣ថ្មត្បិតផ្ទៃ៣មុននឹងផាន៣មុនបានកន្លងបាត់ទៅហើយក៏គ្មានសមុតទៀតឡើយហើយយូហានខ្ញុំក៏ឃើញទីក្រុងរបស់ក្រុមហ៊ុនគឺជាក្រុងយេរូសាឡឹមថ្មីចុះពីថាសូមកអំពីព្រះតតានឲ្យជាប្រពន្ធស្វងថ្មីតាមខ្លួនទទួលប្តីខ្ញុំបានលើសំឡេងមួយយ៉ាងខ្លាំងចេញពីថាសូមកថា មើលរបស់របស់ព្រះបានៅជាមួយនៅមនុស្សហើយទ្រុងក្នុងជាមួយនឹងគេគេនឹងធ្វើជារាជរបស់ទ្រុងហើយព្រះអង្គទ្រុងក៏នឹងធ្វើជាព្រះដល់គេព្រះទ្រុងនឹងជូតអស់ទាំងទឹកភ្នែកពីភ្នែកគេចេញនឹងគមឲ្យគមសេចក្តីស្លាប់គ្មានអ្វីបាត់នោះគមសេចក្តីស្លាប់មានន័យថាជានឹងរសនៅអក្កោចិន្និញអរសេចក្តីសោកសង្រេញឬសេចក្តីយំទួញឬទក់លំបាកណាទៅឡើយ តើបស្សក្តិមុនទាំងប្រមាណបានកឡងបាត់ទៅហើយឯប្រអងដែលគੁੰងលើបលាំងទ្រុមមានព្រះបន្ទូលថាមើលអញធ្វើទៅអស់ឡើងជាថ្មីរួចទ្រុមមានព្រះបន្ទូលមកខ្ញុំថាចូលសរសេរទុកចោះត្បတ်ពាក្យទៅនេះទៅប្រកាសឲ្យគូជឿបានទៅທາງสู่ដល់អកលគឺគ្មានសក្តិស្លាប់ទេដែលរស់កាយដែលត្រូវស្លាប់នៅផែននេះតើយើងអាចទៅនគរឋានสู่បានទេ ដូចនេះតាត្រូនឹងសម្រេចសេចក្តីសន្យាហើយបានយល់នៅអកលតាមរយៈអ្វីស្រងបានសម្រេចសេចក្តីសន្យានោះតាមរយៈមុនរំលងសញ្ញាថ្មីដូចនេះតាមរយៈមុនរំលងសញ្ញាថ្មីគ្រងបានប្រទៀនអំណាចហើយយើងបានត្រឡប់ជាកូនព្រះមិនមែនទេដើម្បីឲ្យមនុស្សជាតិទាំងអស់បានទទួលសេចក្តីសាន្តនឹងឈាមនៃជីវិតអកលរបស់ព្រះ នោះព្រឹងក៏បានតាំងឡើងផ្លូវនៃសញ្ញាថ្មីទុកជាសក្តីសញ្ញាឲ្យបានរស់នៅអង្គការចិន្និញឯអញ្ចឹងដើម្បីទទួលបានវិញ្ញាបនបត្រទៅឋានសុខតើយើងត្រូវការសក្តីពុតអ្វីជាចាំបាញ់គឺយើងត្រូវការសក្តីពុតបំរំលងសញ្ញាថ្មីអ្នកណាដែលថាខ្ញុំមានសក្តីពុតបំរំលងសញ្ញាថ្មីក៏អាចទៅនគរឋានសុខបានដែរនោះគឺជាអ្នកកុហកហើយ គ្រូយូហានទី1មានចែងទុកថាបើមិនកាន់តាមបញ្ញត្តិរបស់ព្រះទេអ្នកណាដែលថាខ្លួននៅក្នុងព្រះជាអ្នកដែលជឿលើព្រះនោះគឺជាអ្នកកុហកហើយមិនមែនទេបងប្អូនស្រីដែរនៅក្នុងរឿងពីមុននេះគាត់បានគិតថាទោះតែទទួលវិញ្ញាបនបត្រជាច្រើនធ្វើជីវិតរបស់គាត់នៅផ្នែកនេះទទួលការធានាបានប៉ុន្តែដូចជាស្វាមិនគាត់និយាយហើយទោះវាមានច្រើនប៉ុណ្ណាក៏ពេលລັບទៅយកទៅជាមួយមិនបានដែរ បាទទោះជាយកទៅជាមួយបានក៏វាគ្មានន័យហ ாய் គ្មានប្រយោជន៍អ្វីទៅអោះនៅរងគ្នានេះក្នុងពេលដែលយើងកំពុងកត់ពីបញ្ហាទាំងនេះនោះព្រះទ្រង់បានរៀបចំវិញ្ញាបនបត្រថែឋានសួរទុកឲ្យយើងហើយដូច្នេះសម្ពពណ៍នយាយថាដោយសារយើងទាំងអស្គន្នសុទ្ធតែបានទទួលវិញ្ញាបនបត្រនេះតាមរយៈព្រះគ្រីស្ទដូច្នេះយើងសុទ្ធតែជាសះអ្វីគឺជាសះឋានសួរអើលនេះយើងកំពុងតែរស់នៅផែនដីមែន ពន្តតែសន្តិភាពរបស់យើងគឺជាសាសឋានសួរយាងទាំងអស់គ្នាសត្វតាទទួលបានវិញ្ញាបនបត្រទៅឋានសួរហើយព្រះកម្ពុនិយាយថាព្រះទ្រង់បានតាំងយើងឡើងឲ្យធ្វើជាអ្នកបំរើនៅសញ្ញាថ្មីហើយក៏មានចែងទុកទៀតថាសញ្ញាថ្មីមានអំណាចឲ្យយើងទទួលសិទ្ធិក្តីសញ្ញានៃមរតក donor អខកជនិតមិនមែនទេ ខ្ញុំសង្ឃឹមថានៅថ្ងៃនេះអ្នករាល់គ្នានឹងទទួលបានព្រះពរពីព្រះយ៉ាងបោះនេះបើខ្ញុំសូមផ្ដាំយកអស់ពីចិត្តថាសូមរិះសាវិញ្ញាណបណ្ឌិតឋានសួររបស់ខ្លួនឲ្យមានសវត្ថិភាពផងថាខ្ញុំក៏សូមផ្ដាំទៀតថាសូមអ្នករាល់គ្នាឆ្ល្វាយគ្រប់ទាំងការអបឫគុណស្រីល្អនឹងការជឿសាសនាយ៉ាងធំដល់ព្រះវរវិទានិងព្រះមេដាដែលជាព្រះវិញ្ញាណនឹងប្រពន្ធថ្មងថ្មីដែលបានដឹកនាំយើងចូលមកក្នុងសេចក្តីពិតនៃសញ្ញាថ្មីនេះជុំសូមបញ្ចប់ការទេវបាយនេះត្រឹមតែប៉ុនេះអរគុណច្រើន